ប៊ូខោយថាកូនខ្មែរត្រឹមលំដាប់អាស៊ានខណៈមួយថៃលំដាប់ពិភពលោករុស្ស៊ីអះអាងថាប្រធានាធិបតីចិននឹងធ្វើដំណើរមកប្រទេសរុស្ស៊ីអាមេរិកនិងប្រទេសសម្ព័ន្ធមិត្តប្រកាសដាក់ទណ្ឌកម្មទៅលើមីយ៉ាន់ម៉ា NATO ដាស់តឿនថាចិនបានបង្កើតកងទ័ពដើម្បីគ្រប់គ្រងដែនសមុទ្រចិនខាងត្បូងតែជឿទេថាការសំណប់បន្លាយនិងផ្លែឈើអាចផលិតជាក្រដាសហុងកុងហាមឃាត់ការប្រើសារធាតុចម្រាញ់ចេញពីកញ្ឆាហេផលប្រកាសកាត់បន្ថយបុគ្គលិក 2,000 នាក់មួយថៃត្រូវបានដកចេញពីវិញ្ញាសាប្រដាល់សេរីនៃព្រឹត្តិការណ៍ SEA Games ភ្នំពេញដែលបង្កឲ្យមានផ្ទុះកំហឹងជាខ្លាំងពីសំណាក់ប្រជាជនថៃដែលជំនួសមកវិញនៅពាក្យកូនខ្មែររបស់កម្ពុជាទន្ទឹមគ្នានោះប៊ូខាដែលគេទទួលស្គាល់ថាជាជើងខ្លាំងប្រចាំថៃបានរំលឹកពិភពលោកអំពីឫសគល់បុរាណនៃកីឡានៅក្នុងប្រទេសថៃដែលខ្លួនបានលើកឡើងថាមួយថៃមានពិធីពិសេសមួយក្នុងការថ្វាយបង្គំគ្រូមុនពេលប្រកួតនីមួយនីមួយគួបផ្សំនឹងរបបបណ្ដុះបណ្ដាលជាប្រព័ន្ធនិងបច្ចេកទេសផ្សេងផ្សេងដែលបង្កើតឡើងដោយបុព្វបុរសរបស់យើងសំខាន់ជាងនេះទៅទៀតក្បាច់គុននេះត្រូវបានប្រើប្រាស់ដើម្បីការពារជាតិសាសនានិងព្រះមហាក្សត្ររបស់យើងតាំងពីបុរាណកាលមកស្ដេចប្រដាល់ថៃរូបនេះបានសង្កត់ធ្ងន់ថែមទៀតថារឿងកម្ពុជាដាក់គុនខ្មែរនៅស៊ីហ្គេមជាសិទ្ធិរបស់គេយើងមិនអាចនិយាយបានទេហើយគុនខ្មែរគឺត្រឹមតែលំដាប់អាស៊ានយើងកុំទៅខ្វល់អីយើងត្រូវនិយាយដល់ក្នុងព្រឹត្តិការណ៍អូឡាំពិកព្រោះរបស់ថៃយើងជាម្ចាស់ដើមលេខ1ទៅហើយដោយសារតែមួយថៃត្រូវបានទទួលស្គាល់ដោយគណៈកម្មាធិការអូឡាំពិកអន្តរជាតិក្នុងខែកក្កដាឆ្នាំ2021ហេតុនេះទើបថៃអះអាងថាក្បាច់គុននោះជារបស់គេតែយ៉ាងណាមិញសម្រាប់ភាគីកម្ពុជានឹងតែប្រកាន់ជំហរប្រើឈ្មោះគុនខ្មែរដែលមិនខ្វល់ពីប្រទេសថៃតាមសេចក្តីថ្លែងការណ៍ពីក្រសួងការបរទេសរុស្ស៊ីកាលពីថ្ងៃទី30ខែមករាថាប្រធានាធិបតីចិនលោកស៊ីជីនពីងនឹងធ្វើដំណើរទស្សនកិច្ចមកកាន់ទីក្រុងមូស្គូប្រទេសរុស្ស៊ីក្នុងអំឡុងខួប1ឆ្នាំនៃសង្គ្រាមរុស្ស៊ីអ៊ុយក្រែននិងជាហេតុការណ៍សំខាន់នៃរបៀបវិរៈទ្វេភាគីរបស់ប្រទេសទាំងពីរគេចាត់ទុកជាការមកកាន់ទឹកដីរុស្ស៊ីលើកដំបូងរបស់លោកស៊ីជីនពីងតាំងពីខែមិថុនាឆ្នាំ2019ដែលមេដឹកនាំចិនបានចូលរួមប្រជុំសេដ្ឋកិច្ចអរិយាពេ3ថ្ងៃនៅទីក្រុងសាន Petersburg វេជការជួបមុខគ្នាលើកដំបូងរបស់មេដឹកនាំទាំងពីរបន្ទាប់ពីចិនបន្ធូរបន្ថយវិធានការទប់ស្កាត់ជំងឺ COVID-19 មេដឹកនាំទាំងពីរបានជួបគ្នាលើកចុងក្រោយនៅកិច្ចប្រជុំកំពូលអង្គការអាស៊ានប្រតិបត្តិការសៀងហៃនៅក្រុងសាមាខាន់ប្រទេសអូស្បេគីស្ថានកាលពីខែកញ្ញាឆ្នាំ2022ទោះយ៉ាងណានៅមិនទាន់មានការបញ្ជាក់ណាមួយពីប្រទេសចិនអំពីការធ្វើទស្សនកិច្ចរបស់មេដឹកនាំចិនទេប្រធានាធិបតីប្រទេសរុស្ស៊ីលោក Vladimir Putin បានអញ្ជើញលោកស៊ីជីនពីងក្នុងពេលជជែកគ្នាតាមវីដេអូខលកាលពីចុងខែធ្នូឆ្នាំ2022អំពីការសហការគ្នាលើផ្នែកជាច្រើនរួមទាំងពាណិជ្ជកម្មនិងធម្មពលផងដែរសារព័ត៌មានតាសរបស់រុស្ស៊ីបានរាយការណ៍ដោយផ្អែកតាមក្រសួងការបរទេសរុស្ស៊ីថាក្នុងឆ្នាំ2023នេះរុស្ស៊ីនិងចិននឹងរួមដៃគ្នាពង្រឹងនិងលើកកម្ពស់ទំនាក់ទំនងទ្វេភាគីរវាងរដ្ឋាភិបាលទាំងពីរ
សម្រាប់ព័ត៌មានថាមេដឹកនាំជិតនឹងធ្វើដំណើរទៅកាន់រុស្ស៊ីនោះបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកលោកអានតូនីប្លីនខែនត្រៀមជួបជាមួយប្រទេសជិតនៅទីក្រុងប៉េកាំងក្នុងសប្តាហ៍នេះហើយអ្នកវិភាគបានចោទសួរអំពីការវិវាទទៅមុខនៃទំនាក់ទំនងរវាងប្រទេសទាំងពីរSAS China Morning Post រាយការណ៍ថាចិនជាដៃគូពាណិជ្ជកម្មធំបំផុតរបស់រុស្ស៊ីយូរមកហើយហើយការដាក់ទណ្ឌកម្មពាណិជ្ជកម្មពីប្រទេសលោកខាងលិចប្រឆាំងនឹងរុស្ស៊ីដែលសារធ្វើសង្គ្រាមជាមួយអ៊ុយក្រែននោះធ្វើឲ្យពាណិជ្ជកម្មរបស់ពួកគេកើនឡើងក្រសួងការបរទេសរុស្ស៊ីបញ្ជាក់ថាកិច្ចសហការជាមួយប្រទេសជាមិត្តរបស់រុស្ស៊ីបានដំណើរការជាបន្តបន្ទាប់ដើម្បីតស៊ូជាមួយការព្យាយាមរបស់អាមេរិកដែលចង់កាន់កាប់ពិភពលោកនិងបញ្ជាក់ថាចិនជាមិត្តរបស់រុស្ស៊ីក្នុងពេលបច្ចុប្បន្ននេះស្របពេលមានការផ្លាស់ប្តូរភូមិសាស្ត្រនយោបាយធ្ងន់ធ្ងរទីក្រុងមូស្គូនិងប៉េកាំងបានសម្របសម្រួលគោលនយោបាយការបរទេសយ៉ាងមានប្រសិទ្ធភាពរក្សាសន្តិភាពនិងស្ថិរភាពរបស់ពិភពលោកដើម្បីបញ្ចប់ជម្លោះក្នុងភូមិភាគជំនះការប្រឈមមុខដាក់គ្នានិងកំពុងការរួមកម្លាំងប្រទេសលោកខាងលិចបានប្រកាសដាក់ទណ្ឌកម្មបន្ថែមទៀតដល់ប្រទេសមីយ៉ាន់ម៉ានៅក្នុងនោះអង្គភាពនិងបុគ្គលដែលជាប់ឈ្មោះនៅក្នុងបញ្ជីខ្មៅមានទាំងគណៈកម្មាធិការបោះឆ្នោតមន្ត្រីធម្មពលនិងសមាជិករដ្ឋាភិបាលយោធាក្រសួងហិរញ្ញវត្ថុអាមេរិកបានប្រកាសកាលពីថ្ងៃទី31មករាឆ្នាំ2023កន្លងទៅនេះអំពីការបង្កើនទណ្ឌកម្មប្រឆាំងនឹងបុគ្គលចំនួន6រូបព្រមទាំងអង្គភាពចំនួន3របស់មីយ៉ាន់ម៉ារួមទាំងគណៈកម្មាធិការបោះឆ្នោតក្រុមហ៊ុនរករករ៉ែនយោបាយប្រតិបត្តិក្រសួងធម្មពលមន្ត្រីនិងអតីតមន្ត្រីកងទ័ពដោយអ្នកទាំងអស់នេះមិនអាចប្រើប្រាស់បាននឹងធនធានក្រោមការគ្រប់គ្រងរបស់អាមេរិកបាននោះទេអ្នកនាំពាក្យក្រសួងបានបញ្ជាក់ថាលើកនេះជាលើកដំបូងដែលអាមេរិកដាក់ទណ្ឌកម្មក្រុមហ៊ុនមីយ៉ាន់ម៉ាOil and Gas Enterprise MOGE ជាក្រុមហ៊ុនធម្មពលរបស់រដ្ឋនិងជាកន្លែងបង្កើតប្រាក់ចំណូលតែមួយរបស់រដ្ឋាភិបាលយោធាដោយនាយកគ្រប់គ្រងនិងនាយករងត្រូវបានដាក់ឈ្មោះនៅក្នុងបញ្ជីខ្មៅទាំងអស់លើពីនេះប្រទេសកាណាដាក៏បានដាក់ទណ្ឌកម្មបុគ្គលចំនួន6រូបនិងហាមនាំចិញ្ចាចាយឬផ្គត់ផ្គង់ប្រេងឥន្ធនៈដល់អាកាសយានដ្ឋានមីយ៉ាន់ម៉ាជាដាច់ខាតចំណែកឯប្រទេសអូស្ត្រាលីឯណោះវិញបានដាក់ទណ្ឌកម្មសមាជិកនៅក្នុងជួររដ្ឋាភិបាលយោធានិងក្រុមហ៊ុនគ្រប់គ្រងដោយកងទ័ពហើយប្រទេសអង់គ្លេសក៏បានដាក់ទណ្ឌកម្មដូចគ្នាដែរទៅលើក្រុមហ៊ុនចំនួន2និងបុគ្គលចំនួន2រូបដែលមានចំណែកផ្គត់ផ្គង់ប្រេងឥន្ធនៈដល់អាកាសយានដ្ឋានកងទ័ពអាកាសប្រើប្រាស់នៅក្នុងប្រតិបត្តិការទម្លាក់ក្របីការប្រកាសដាក់ទណ្ឌកម្មរបស់ប្រទេសទាំង4នេះកើតឡើងនៅក្នុងឱកាសគម្រប់ខួប2ឆ្នាំដែលកងទ័ពមីយ៉ាន់ម៉ាធ្វើរដ្ឋប្រហារដណ្ដើមអំណាចកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2021កន្លងទៅហើយនាំឲ្យមានការធ្វើបាតកម្មនិងការបង្ក្រាបនៃការបង្ហូរឈាមគូបញ្ជាក់ផងដែរថានៅថ្ងៃទី1កុម្ភៈពលរដ្ឋមីយ៉ាន់ម៉ារស់នៅក្រៅប្រទេសបានជួបជុំគ្នាធ្វើបាតកម្មនៅក្នុងឱកាសគម្រប់ខួប2ឆ្នាំនៃរដ្ឋប្រហារនៅផ្នែកខាងក្រៅនៃស្ថានទូតមីយ៉ាន់ម៉ាក្រុងបាងកកប្រទេសថៃក្រុងតូក្យូប្រទេសជប៉ុននិងក្រុងម៉ានីលប្រទេសហ្វីលីពីនជាដើមលោក Jens Stoltenberg អគ្គលេខាធិការនៃអង្គការសន្ធិសញ្ញាអាត្លង់ទិកខាងជើង NATO បានថ្លែងការពីថ្ងៃទី1ខែកុម្ភៈនេះថាប្រទេសចិនកំពុងតែបង្កើនកម្លាំងកងទ័ពជាច្រើនដើម្បីព្យាយាមបន្ថែមអំណាចគ្រប់គ្រងសមុទ្រចិនខាងត្បូងលោកថ្លែងបែបនេះខណៈលោកធ្វើដំណើរទៅកាន់ប្រទេសជប៉ុនដើម្បីជំរុញសម្ព័ន្ធភាពជាមួយនឹងជប៉ុនស្របពេលបរិយាកាសសន្តិសុខកាន់តែមានភាពតានតឹង
លោក Schultenberg បានថ្លែងនៅក្នុងពេលជជែកគ្នានៅសាកលវិទ្យាល័យ KO ថាចិនកំពុងតែបង្កើននៅកម្លាំងកងទ័ពជាច្រើនរួមទាំងបង្កើនអាវុធនុយក្លេអ៊ែរដើម្បីព្យាយាមគ្រប់គ្រងសមុទ្រចិនខាងត្បូងគម្រាមតៃវ៉ាន់កាន់កាប់ហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗរួមទាំងប្រទេសនៅក្នុង NATO ផងដែរមុននេះលោក Schultenberg បានជួបជាមួយនឹងនាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida ដោយសន្យាពង្រឹងទំនាក់ទំនងសន្តិសុខរវាង NATO និងជប៉ុនឲ្យកាន់តែរឹងមាំថែមជាងនេះទៀតលោកនិយាយថាការប្រតិបត្តិការយោធានៅអ៊ុយក្រែននិងបង្កើតកិច្ចសហការកងទ័ពជាមួយនឹងចិនបានបង្កើតបរិយាកាសសន្តិសុខដ៏តានតឹងបំផុតចាប់តាំងពីសង្គ្រាមលោកលើកទី2មកម្ល៉េះលោកថ្លែងថារុស្ស៊ីនិងចិនកំពុងតែពង្រីកទំនាក់ទំនងយុទ្ធសាស្ត្រយ៉ាងស្អិតរមួតខណៈប្រទេសទាំងពីរនេះបានបង្កើតនឹងការវឹកហាត់កងទ័ពរួមគ្នាការល្បាតរួមគ្នាទាំងផ្លូវទឹកនិងផ្លូវអាកាសរួមទាំងបរិវេណក្បែរប្រទេសជប៉ុនផងនោះដែរលោកបានបន្ថែមថា NATO មិនបានចាត់ទុកចិនជាសត្រូវនោះទេ NATO មិនចង់ប្រឈមមុខជាមួយនឹងចិននោះទេហើយក៏មិនប្រឈមមុខជាមួយនឹងអ្នកណាម្នាក់នោះដែរ NATO គឺជាដៃគូការពារនិងរួមចំណែកជាមួយនឹងចិនបន្តទៀតលើបញ្ហាដែល NATO និងចិនបានឯកភាពគ្នាឬចំណាប់អារម្មណ៍ផ្សេងៗទៀតដូចជាការគ្រប់គ្រងអាវុធនិងបំរែបំរួលអាកាសធាតុជាដើមតែជឿទេថាកាកសំណល់បន្លែនិងផ្លែឈើអាចផលិតជាក្រដាសប្រើប្រាស់បាននេះជាការស្រាវជ្រាវមួយដែលចំណាយពេលជាង5ឆ្នាំរបស់លោកអ៊ីការ៉ាស៊ីយូតូតាំងពីលោកនៅជាកុមារភាពរៀនកម្រិតបឋមសិក្សាថ្នាក់ទី4រហូតក្លាយជា Woodpecker ជាផលិតផលក្រដាសផលិតចេញពីកាកសំណល់ផ្លែឈើ Woodpecker បានចេញផ្សាយដោយអ៊ីការ៉ាស៊ី Paper ខេត្តហ្វូគុយជាកន្លែងផលិតក្រដាសរបស់ប្រទេសជប៉ុន Echizen Woshiដែលផលិតឡើងយូរមកហើយដោយលោកស្រីអ៊ីការ៉ាស៊ីម៉ាសាមីជាម្ដាយរបស់លោកយូតូលោកស្រីនិយាយថាបរិមាណឈើមកពីដើមកូសូកាមីស៊ូម៉ាតានិងដើមហ្គេភីជាវត្ថុធាតុដើមសំខាន់ក្នុងការផលិតក្រដាសជប៉ុនបានធ្លាក់ចុះជារៀងរាល់ឆ្នាំរហូតដល់ជួបបញ្ហាខ្វះខាតវត្ថុធាតុដើមរួមទាំងចំនួនកសិករផលិតក្រដាសក៏ធ្លាក់ចុះដូចគ្នាកាលពីមុនមានការពិភាក្សាស្វែងរកសរសៃរុក្ខជាតិផ្សេងទៀតដែលមានគុណសម្បត្តិប្រហែលគ្នាមកផលិតក្រដាសជំនួសជប៉ុនវិញគេគិតថានឹងយកជាតិសរសៃពីសណ្ដែកអាស៊ូគីនិងសំបកខ្យងសម្រាប់ផលិតក្រដាសហ្វូស៊ូម៉ាដែលគេនិយមប្រើធ្វើទ្វារផ្ទះក្រោយមកគំនិតរបស់លោកយូតូក៏ក្លាយជាប្រធានបទសំខាន់លោកយូតូបានចំណាយពេលអស់5ឆ្នាំដើម្បីសិក្សាស្រាវជ្រាវពីការផលិតក្រដាសពីបន្លែនិងផ្លែឈើប៉ុន្តែពេលនោះគាត់រៀនត្រឹមថ្នាក់ទី4គាត់បានប្រើវត្ថុធាតុដើមពីសំបកចេកសំបកសណ្ដែកដីនិងសំបកសៀងដែលឪពុករបស់គាត់ញ៉ាំក្រោយមកគាត់បានសរសេរសង្ខេបលទ្ធផលក្នុងសៀវភៅរបស់គាត់លើពីនេះគាត់បានសាកល្បងភាពរឹងមាំក្នុងការប្រើប្រាស់រហូតក្លាយជា Woodpecker ដែលទទួលបានការគាំទ្រយ៉ាងខ្លាំងពីក្រុមគ្រួសារវត្ថុធាតុដើមទាំងអស់ដែលយកមកប្រើប្រាស់សម្រាប់ផលិតក្រដាសគឺបានមកពីការសំណប់បន្លែនិងផ្លែឈើដែលគេបោះចោលសូម្បីតែបន្លែដែលសេសសល់ពីការចម្អិនអាហារក៏អាចយកមកធ្វើជាវត្ថុធាតុដើមបានដែរបច្ចុប្បន្នមានការប្រើប្រាស់វត្ថុធាតុដើមពីខ្ទឹមបារាំងការ៉ុតម្ទេសផ្លោកក្រូចទំពាំងបាយជូរនិងវត្ថុធាតុដើមជាច្រើនទៀតហើយបន្លែនិងផ្លែឈើទាំងនេះនឹងបញ្ចេញពណ៌នៅលើផ្ទៃក្រដាសខុសៗគ្នាហុង
កុងត្រៀមប្រកាសហាមឃាត់ការប្រើប្រាស់សារធាតុកាណាប៊ីដុលព្រមទាំងចាត់ទុកវាស្ថិតនៅក្នុងប្រភេទថ្នាំគ្រោះថ្នាក់ហើយហុងកុងបានកំណត់ច្បាប់ដាក់ទោសថ្មីធ្ងន់ធ្ងរបំផុតដល់អ្នកលួចនាំចូលផលិតនិងគ្រប់គ្រងសារធាតុប្រភេទនេះផងដែរកាលពីឆ្នាំ2022កន្លងទៅហុងកុងបានប្រកាសហាមឃាត់ប្រើប្រាស់សារធាតុចម្រាញ់ចេញពីកញ្ឆាដោយសារហេតុផលនៃការបំបែកកាណាប៊ីដុលសតចេញពីកញ្ឆានឹងអាចមានការផ្សែផ្សំបញ្ចូលជាមួយនឹងសារធាតុ tetrahydrocannabinol គេរកឃើញសារធាតុ cannabidiol នៅហុងកុងច្រើនបំផុតនៅឆ្នាំ2022កន្លងទៅដែលគេបានផ្សំវានៅក្នុងនំខុកឃីច្រើនបំផុតចំណែកឯការដកទោសថ្មីទៅលើអ្នកល្មើសនាំចូលនាំចេញឬអ្នកផលិតសារធាតុ cannabidiol នៅហុងកុងគឺជាប់គុកមួយជីវិតនិងពិន័យជាប្រាក់ចំនួន$500,000ហុងកុងសម្រាប់ហាងនានាដែលលក់ផលិតផលបែបនេះគេនឹងទុកពេលឲ្យ3ខែដើម្បីធ្វើការបំផ្លាញចោលទាំងអស់បំរាមប្រើសារធាតុចម្រាញ់ចេញពីកញ្ឆានេះបានធ្វើឲ្យប៉ះពាល់ដល់ហាង bakery និងហាងលក់ online ដែលមានផលិតផលនេះជាច្រើននំខុកឃីផ្សំពីសារធាតុ cannabidiol គឺពេញនិយមខ្លាំងណាស់នៅហុងកុងចាប់តាំងពីឆ្នាំ2020មកម្ល៉េះជាពេលដែលជំងឺ COVID-19 កំពុងតែឆ្លងរាតត្បាតខ្លាំងនិងធ្វើឲ្យយុវវ័យមានភាពតានតឹង PayPal ជាសេវាទូទាត់ប្រាក់តាមអនឡាញដ៏ធំបំផុតរបស់ពិភពលោកបានប្រកាសកាត់បន្ថយបុគ្គលិករបស់ខ្លួនចំនួន 2,000 នាក់ឬស្មើ 7% របស់បុគ្គលិកទាំងអស់ដោយសារបញ្ហាចម្បងគឺមកពីស្ថានភាពសេដ្ឋកិច្ចលោកដានឈូមែនប្រធាននិងនាយកប្រតិបត្តិរបស់ PayPal បញ្ជាក់ថាក្រុមហ៊ុនកំពុងរកវិធីដោះស្រាយនឹងបញ្ហាប្រឈមមុខសេដ្ឋកិច្ចដោយក្រុមហ៊ុននឹងកាត់បន្ថយបុគ្គលិកនៅសប្តាហ៍ខាងមុខហើយសម្រាប់បុគ្គលិកណាដាក់ពាក្យឈប់និងទទួលបានប្រាក់សំណងយ៉ាងសមរម្យលោកថ្លែងថាខ្ញុំសូមថ្លែងអំណរគុណសម្រាប់ការមានចំណែករួមដ៏មានអត្ថន័យដែលបុគ្គលិកទាំងអស់បានបំពេញការងារឲ្យ PayPal លោកបានថែមថាការផ្លាស់ប្ដូរអាចជារឿងលំបាកមួយជាពិសេសបំផុតនោះសម្រាប់មិត្តរួមការងារទាំងអស់និងបុគ្គលិកដែលចាក់ចេញទៅយើងនឹងប្រឈមមុខជាមួយគ្នាយើងធ្វើការវិនិយោគជាយុទ្ធសាស្ត្រដើម្បីពង្រឹងសមត្ថភាពស្នូលរបស់យើងក៏ដូចជាទំនុកចិត្តយើងនិងភាពស្មោះត្រង់របស់អតិថិជនកាលពីឆ្នាំ2022កន្លងមកតម្លៃភាគហ៊ុនរបស់ PayPal បានធ្លាក់ចុះលើសពី 50% បើទោះជារបាយការណ៍លទ្ធផលប្រចាំត្រីមាសទី3ឆ្នាំ2022ក្រុមហ៊ុននឹងបង្កើតប្រាក់ចំណូលច្រើនជាងការរំពឹងទុកក្តីប៉ុន្តែតម្លៃភាគហ៊ុនរបស់ PayPal នៅតែធ្លាក់ចុះក្រៅពីប្រាក់ចំណូលប៉ាន់ស្មានក្នុងត្រីមាសទី4ឆ្នាំ2022របស់ក្រុមហ៊ុនធ្លាក់ចុះជាងអ្នកវិភាគរំពឹងទុកទៅទៀតនេះជាការកាត់បន្ថយបុគ្គលិកក្នុងឧស្សាហកម្មបច្ចេកវិទ្យាដែលក្រុមហ៊ុនភាគច្រើនកំពុងព្យាយាមកាត់បន្ថយដើមទុនដើម្បីទប់ទល់នឹងការផ្លាស់ប្តូរតម្រូវការសេវាកម្ម Digital ឧបសគ្គសេដ្ឋកិច្ចកាលពីជំងឺរាតត្បាតអត្រាការប្រាក់កើនឡើងនិងភាពភ័យខ្លាចនៃវិបត្តិសេដ្ឋកិច្ចផងដែរគូបញ្ជាក់ថានៅខែមករាឆ្នាំ2023ក្រុមហ៊ុន Microsoft, Alphabet និង Amazon ព្រមទាំងក្រុមហ៊ុនផ្សេងៗទៀតបានប្រកាសកាត់បន្ថយបុគ្គលិករបស់ខ្លួនជាច្រើនពាន់នាក់